កាត់នេះងាប់បណ្ដោយងាប់ប្រកាសហ្នឹងបងឆែតតគ្នាងាប់ហើយបងណាអូនអត់ដល់ហើយបាត់បងឲ្យដាក់ចឹងជួយវិលត់ជួយវិលត់មែនជួយវិលត់ទៅតងកោអស់រៀន
ភ្លើងប៉ុណ្ណឹងហើយមិនមកឯងមិនមកឯងទៅទៅមានតាក់ផងទៅបងអត់មានផងមានទេមានអត់មានតាក់ផងមានតាក់ប៉ុណ្ណឹងមានទឹកថ្ងៃសើមសើមកអីបើអស់លីអស់លីកូនអស់លីយ៉ាក្លែបងក្លែមានអ្នកចាស់ចាប់ក្រុមដែរដល់នេះទៅវាសិនណាបាយតខ្លោចយ៉ាគូតាំងតាំងអឺមានតាក់ផងទេបងមើលគ្នាឆ្លាតផងហើយ